សាតាតាតាអូយតាជិះមកតាទៀតអត់ទីនៅវិញមែនមែនតាតាមកមកទីប្រកាបានប្រកាបានមានអីហ៎តោះមកអីឃើញទេខ្ញុំថាហើយអូយមិនទៅមកយីពីរឿងនេះមកប្រាទូធ្វើការលើកណាក៏បានសម្រេចដែរចាំនិយាយធ្វើស្អីមែនហើយរត់លើបានផលល្អណាស់ទៅឯងនិយាយពីរឿងឯងប្រាប់ខ្ញុំមកវិញទៅនេះប៉ាមែនប៉ាណាស់ពូអស់ជីវិតពិតមែនទេអ្ហ៎ឯកសារតាំងឆ្នាំណាមកហ្នឹងហ៎យ៉ាងហើយអាយរំមកពីរសៀលនេះចាព្រោះពីម៉ោង2ទៅម៉ោង4នេះក៏ពុំតែល្អហើយដងរួចឥឡូវហើយសញ្ញាទៀតទៅចាអើយអាយយ៉ាងប៉ាមិនកៃអូពូរឿងតែពីណាធ្វើអីមកបានដែរបងយកទេកាយគេហ្នឹងពូឆ្នាំអ្នកណាមកក៏ប្រាប់ថាឲ្យបាយមកជូននាងបានហើយក៏និយាយពីពូឆ្នាំទៀតមិនចង់លឺទេបងមិនចង់ពីនេះមកមកហើយស្ដាប់បានទេអ្ហ៎អត់យល់ទេចាយ៉ាងម៉េចបងបាត់ឌីអឺណាមានតង់ព្រួយយ៉ាងណាណាណាពូជួយទៅជួយដែរមកទីនេះខ្ញុំសរសៃមកហើយបាទជំនាញកាំងមួយម៉ៃព្រោះអាថ្មទៅថាមិនដឹងទេមានថាគេស្រឡាញ់វិញថាមិនមានអ្នកស្មួយមានហើយអូយីគូបងជួយសាណាសាណាណាបានណាបានណាបានណាអាទៅនេះក៏មកជួយពូនណាណាអាថ្មចុះហើយដូចចាយដឹងណាខ្ញុំតាមស្មានដូចហើយកាំងទាំងអស់គេច្បាស់ជាស្រឡាញ់ខ្ញុំហើយស្មានណាខ្ញុំស្រឡាញ់គេដែរអឺអឺអឺអត់ចាប់ចាប់ខ្ញុំមានតារីថ្នោរឺមកអានវិញណាខ្ញុំមានថ្នោនៅអានវិញមិនខ្វល់ទេខ្ញុំដូចជាជឿសោះមានដូចជារឿងព្រៃហែងមិនបានមានទេមិនត្រូវបារឈប់មកសម្លាញ់អ្នកថៃសុំច្បាស់នោះណាណាចាំឲ្យចាំឲ្យចាំមកប្រហែលគ្រប់ពេលលោកកសមៈនេះអានវិញនេះថ្នោវាខុសគ្នាទៅហើយហាអាប្រហែលយ៉ាងមកទៅហើយអ្នកមានការស្រីឲ្យខ្ញុំបានអឺមិនដាក់ទៅអ្នកមានតាមថាមិនអើនិយាយទៅឈ្មោះពូឆ្នាំទេមិនចង់ឮអឺតាយល់ហើយណាហេឡូខ្ញុំសារពុននិយាយបានអ្នកមានថាមិនទេជម្រាបថាអ្នកមានបបួលទៅខាងក្រៅមិនទេឥឡូវនេះមិនទេបានមិនទៅទេតែអ្នកមានថាមិនថាមិនទៅទេโอเคអរគុណហើយអ្នកប្រพันธ์ប៉ុណ្ណឹងសិនចុះណាហេឡូលោកប៉ាមែនទេថ្ងៃនេះមិនបាច់មកទទួលខ្ញុំទេខ្ញុំទៅផ្ទះកែងពួកអ្នកកៅមកទីអូអូអ្នកកៅទៅកៅអត់បានអឺអូនេះចាំយ៉ាងម៉េចដល់ទៅរួចអឺប្រែគិតទៅណាដែរโอเคโอเคมาถอนมาไปอันสุดท้ายนึงนะแม่ไปยกปางไปจ่อมันนอนมาคุยด้วยเฮ้ยมันมานอนมาที่นั่นอ่ะจะคุณนั่งมาอยู่มองขึ้นยังนอนตาเอ๋อันนี้
មួយប្រែជំនាញសួរអំសួរចាមានការអភិសេកមែនទេបានជាមកដល់ទីនេះដូច្នេះនោះហាតាំងតែជាប់ពាក្យមកអំមិនដាច់បានជួបមុខឯងទេណាខាងតែអំគ្នាសំខាន់នោះអើយភ្លេចទៅអានេះចំបៃខ្មួយប្រែមកចូលចាត់យ៉ាងក្រុងទេខ្លាចខូចស្បែកណាស់យល់ហើយនៅថ្ងៃមុខថ្ងៃក្រោយយកទៅតាមមកក៏បានដែរខ្ញុំខ្លោចលើកឯងហើយមែនទេឯងបើដកតូនឬដកធំដកធំចាដកធំទៀតហើយបើធ្វើអីអាយកមកឲ្យអ្នកណាទៀតហើយហ្នឹងហាគឺរបស់លោកជំទាវនៃនាងកែវឯណារបស់ខ្ញុំរកផលមិនបាច់ទីចៅញ៉ាំទៅក្រុមមិនល្អទេបើចង់ញ៉ាំញ៉ាំជាមួយយាយទៅកុំឲ្យខាតច្រើនចាំមើលចាំមើលចាំខាត់ប្រាក់ខែពួកឯងហើយអឺអំខ្ញុំពេញទឹកខ្លាំងជាងមកចាយអំដែរចាំខ្ញុំវាសិននៅក្នុងហាងនេះណាណាទីគួយមិនអីទេស្លាប់ហើយអរគុណណាខំទិញយកមកផ្ញើទឹកអីដែរទៅទឹកខ្លាំងជាងនេះប្រសើរណាស់ញ៉ាំទឹកខ្លាំងជាងទៅវាល្អនេះណាស់គ្នាទៅណាដែរនឹងអត់ទេញ៉ាំទៅអំអញ្ចឹងខ្ញុំសូមអនុញ្ញាតតែម្ដងចុះបើតែទៅស្លៀកពាក់ទេទៅមិនទាន់ហើយនឹងឡើងនេះតាអត់ទេរឿងសំខាន់អឺអំអ្នកអំមានឆ្ងល់បែបទីខាងហាងអីបានជាលោកអនុវិនមីខ្នោអ្នកខែសួនច្បារមកស្រីគ្នាបែបបាត់នោះងល់តែក្មួយហេតុអីទេហេតុអីហ៎ក្មួយយល់ថាគេជាមនុស្សតែមួយឬក៏ជាកូនព្រោះមែនទេចាបើតែជានាមនៅក្នុងចំណោមនេះហើយអត់ទេមិនអាចទៅរួចទេរឿងបែបនេះនៅក្នុងយុគសតវត្សសតវត្សនេះវាគ្មានទៀតទេណាក្មួយគ្មានប្រមណាមកប្រឡងខ្លួនសាក់លបងមើលចិត្តស្រីនោះទេអត់មានទេនោះវាតាំងពីមុនយេស៊ូវគ្រីស្ទកើតទៅទៀតសម័យនេះគឺលោកអភិវឌ្ឍជាយុគ IMS អត់មានទេអូយប្រហែលណាមកប្រឡងដើម្បីសាក់លបងចិត្តស្រីនោះក្មួយគ្មានទេចុះហេតុអីបានជាមកដូចគ្នាម្ល៉េះអត់ទេមានដូចយ៉ាងណាមកគ្នានៅលោកអង្គអ្នកណាថាដូនខ្ញុំចាខ្ញុំថាដូនតែខ្ញុំថាអត់ទេមិនទេប្រពន្ធក៏ថាអត់ដូចដែរប្រពន្ធដែរឃើញលោកអនុវិនដែរមែនទេឃើញបានឬថាយ៉ាងនោះអីអឺមែនហើយចុះមិនបានគេអង្គធ្វើដូចនោះបងថាបើគ្នាសឹងអីណាខ្ញុំហ៊ានទៅនិយាយថាអត់ដូចទេហេតុអីទៅព្រោះលោកអនុវិនមានពុកមកឯពុកឆ្នាំអត់មានអូអង្គក៏ហ៊ានធានាថាអត់ដូចគ្នាដែរជាដាច់ខាតអីទៅលោកអំព្រោះនេះខ្នោតអត់មានពុកងាត់ចាណោះអត់ញ៉ាំប្រពន្ធញ៉ាំជាមួយយាយណាចាំយាយញ៉ាំមុនប៉ាកែណោះគេតាណានឹងយ៉ាងណាខ្ញុំប្រាប់ឲ្យតាធ្វើម៉េចទៅណាបើអញ្ចឹងស្លៀកពាក់ធ្វើអីនោះយើងឡើងលោកអំអនុញ្ញាតឲ្យណាតើប្រពន្ធប្រាប់ថាខ្ញុំមិនទៅឲ្យតាប្រាប់ឲ្យបានអូខេអញ្ចឹងប្រពន្ធទៅដែរទេណាតាឡើងណាអត់ទេខ្ញុំអត់ទៅទេម៉ាទៅទេណាអត់ទៅទេអត់ទេណាចុកែហើយឥឡូវប្រាប់ខ្ញុំមើលតើអញកាត់អីកែតែមិនលោកអមឯងជួបគេនឹងលោកកសមាអីទេឯងមិនព្រមមិនហើយព្រមឲ្យឯងអត់ស្លាញ់គេចុះឯងស្លាញ់អ្នកណាឯងស្លាញ់ស្លាញ់នេះខ្នោនឯងស្លាញ់នេះខ្នោនមែនទេប្រែឯងកុំថាខ្ញុំអីខ្ញុំគ្មានងខ្ញុំមិនដឹងអីទៅចឹងចឹងទេអឺមានបណ្ដាការមានឡើងតាំងពីខាងដូចជារហ័សដល់ខ្ញុំតាមជំហរមិនទាន់ផងតែខ្ញុំកាត់ចិត្តលែងបានហើយតែ